ចងអលបបដៃស្រ័យជេនិងលើកមរៀមដៃគនដាលឌឺដងដាក់นครបាលខណៈนครបាលកំពុងចោះល្បាតចាក់ឡាត់និងឆៃខើញមានដាក់ភូថៅនៅក្នុងកែបម៉ូតូត្រូវนครបាលខត់ខ្លួនបញ្ជូនទៅតុលាការប្រងវិតាទឹកស្ព្រីងបងគូរੂចជាតិផ្អែមស្រទុនស្រស់ស្រាយបែបថនមួយជាតិខ្មែងទំនឹងមួយក្រុមស្រ័យជេប្រមាថនិងលើកមរៀមដៃគនដាលឌឺដងដាក់นครបាលខណៈนครបាលកំពុងចោះល្បាតចាក់ឡាត់ នឹងពីនិតធ្វើរដ្ឋបាលចំហពេលនោះកម្លាំងនគរបាលក៏បានចោះទៅស៊ូនំស្រាប់តែខ្មែងទំនើងទាំងនោះនាំគ្នារត់គេចខ្លួនកម្លាំងនគរបាលក៏បានតាមចាប់ខ្លួនបានម្នាក់នឹងធ្វើការត្រួតពិនិត្យក៏ប្រទះឃើញមានពូថៅនៅក្នុងកែបម៉ូតូការឃាត់ខ្លួនខ្មែងទំនើងខាងលើយកមកស៊ូនំ បានធ្វើឡើងនៅវេលាម៉ោង22:20ថ្ងៃទី25ខែសីហាឆ្នាំ2023ត្រង់ចំណុចមុខផ្ទះឈ្មោះសុកចន្ទធឿនខាងកើតរមวงศ์មូលរូបដំរីស្ថិតក្នុងភូមិភ្លុយសង្កាត់តាកោក្រុងព្រៃវែងខេត្តព្រៃវែងក្រុមតំនឹងម្នាក់ដែលត្រូវបានឃាត់ខ្លួនមានឈ្មោះសាយសុធនអាយុ22ឆ្នាំមករបរជាជាងសំណងមានទីលំនៅនៅភូមិបឹងព្រះឃុំបឹងព្រះស្រុកបាភ្នំខេត្តព្រៃវែងគូបញ្ជាក់ថានៅមុនពេលការថែ កម្លាំងអន្តរាគមន៍នៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងបានចុះប្រតិបត្តិការល្បាតចាក់លាត់តាមដងផ្លូវនិងត្រួតពិនិត្យធ្វើរដ្ឋបាលជាមហ តាមភូមិសាស្រ្តសំខាន់សំខាន់លោកមកដល់ចំណុចមកផ្ទះឈ្មោះសុកចន្ទធឿនខាងកើតរងវងមូលរូបដំរីស្ថិតក្នុងភូមិភ្លុយសង្កាត់តាកោក្រុងព្រៃវែងក៏បានប្រទះឃើញក្មេងទំនើងខាងលើនិងប៉ពោះមានគ្នាប្រហែលជា4-5នាក់បានធ្វើសកម្មភាពប្រមោផ្ដុំគ្នាគួរឲ្យមានការសង្ស័យនៅពេលដែលឃើញសមត្ថកិច្ចយើងជិះរថយន្តលបាតចាក់លាត់ទៅដល់ចំណុចខាងលើក្រុមនេះមានការដឹកដង និងចុងអុលបបដៃហៅរួចជេរប្រមាថមកលើនគរបាលឃើញសកម្មភាពមិនប្រករដីកម្លាំងនគរបាលយើងក៏ធ្វើការត្រួតពិនិត្យរដ្ឋបាលចំហោះទៅលើក្រុមក្មេងតំនឹងទាំងអស់នេះពេលឃើញនគរបាលដើរទៅសួរនាំក៏នាំគ្នារត់គេចខ្លួនទើបកម្លាំងនគរបាលតាមចាប់ឃាត់ខ្លួនបានចំនួន1នាក់ហើយនាំមកដើម្បីធ្វើការសាកសួរនៅស្នងការរដ្ឋាភិបាលនគរបាលខេត្តព្រៃវែងនិងបានឆែកឃើញមានពូថៃចំនួន2ដើមនៅក្នុងកែបម៉ូតូ បច្ចុប្បន្នក្រុមទំនើងខាងលើត្រូវបាននគរបាលចំនាញនៃស្នងការរដ្ឋាភិបាលនគរបាលខេត្តព្រៃវែងធ្វើការឃាត់ខ្លួនកុសាងសំណុំរឿងបញ្ជូនទៅតុលាការ។ប្រងវិតាទឹកស្ព្រីងបង្គោលរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបថនមួយជាតិ។